ជម្រាបសួរអ្នកនរគ្នាស្វាគមន៍មកកាន់ Channel នេះសៀងថ្ងៃនេះយើងនឹងរៀនគូនៅ Artwork ប្រភេទបែបនេះទាំងអស់គ្នាជាមួយនឹងកម្មវិធី Illustrator ជាមួយនឹង Technique ងាយងាយដែលលោកអ្នកងាយធ្វើបានអរគុណច្រើនចា៎អញ្ចឹងនេះគឺជា artwork ដែលខ្ញុំបានធ្វើពីមុនបាទលោកអ្នកមើលទៅខាងលើនេះនេះគឺជា color ដែលខ្ញុំនឹងប្រើប្រាស់សម្រាប់បង្កើត artwork នេះតែខាងក្រោមនេះគឺជាលេខ code របស់ color ទាំងអស់ហ្នឹងអញ្ចឹងយើងនឹងប្រើប្រាស់ជាមួយ color ដែលមានចំនួន7 color បែបនេះអូខេអញ្ចឹងជាដំបូងយើងបង្កើត file new document ខ្ញុំបង្កើត artwork ងាយជាមួយនឹងប្រភេទលក្ខណៈជា video ដែរហើយដោយសារតែវាជា template video illustrator និង color mode យើងជា RGB ប៉ុន្តែឥឡូវយើងប្រើប្រាស់វាជាមួយនឹង CMYK វានឹងលោតសញ្ញាឧទាន warning បែបនេះប៉ុន្តែមិនអីទេយើងបង្កើតវាបានយើង create អញ្ចឹងដោយសារតែវាជា file វា film video វាឲ្យ artboard យើងជាលក្ខណៈ transparency ចា៎អញ្ចឹងអើយជាដំបូងគឺយើងនឹងបង្កើត background ជាមុនសិនអញ្ចឹងយើងនឹងបង្កើតងាយៗជាមួយនឹង tool rectangle ដែលលោកអ្នកចុចនៅត្រង់នេះទៅហើយវានឹងចេញពាក្យដែលមាន tool ផ្សេងៗដូចជា rectangle round rectangle ellipse tool ជាដើមអញ្ចឹងយើងនឹងប្រើប្រាស់ជាមួយនឹង rectangle tool បន្ទាប់មកយើងនឹង click វា2ដងបែបនេះចុច click 2ដងហើយយើងនឹងកំណត់ចំនួនប្រវែងទៅតាំងនៅបណ្ដោយរបស់វាអញ្ចឹងប្រវែងបែបនេះប្រវែង width និង height យើងយកឲ្យដូចទៅនឹង artboard ដែលយើងបង្កើតមិញគឺ19:20ហើយចំពោះកម្ពស់គឺ18ដែលជា size ដូចនឹង artwork ដែលយើងបង្កើត full HD បែបនេះចា៎ហើយបន្ទាប់មកយើង click OK ចា៎វានឹងបង្កើតrectangle tool របស់យើងដែលមាន size បែបនេះបន្ទាប់មកយើងត្រូវការតម្រឹមវាឲ្យស្មើទៅនឹង artboardart workspace របស់យើងអញ្ចឹងយើង click ទៅលើ rectangle នេះហើយយើងចូលទៅក្នុង align tool ដែលនៅលើនេះបើលោកអ្នកអត់ឃើញ align tool នៅត្រង់នេះទេលោកអ្នកអាចចូលទៅក្នុង window ហើយយើងជ្រើសរើសយកពាក្យ align ឬក៏ជាមួយនឹង shortcut key command F7សម្រាប់ make ហើយបន្ទាប់មកលោកអ្នកត្រូវប្រកាសថាត្រង់កន្លែង align នេះយើងត្រូវ tick ទៅលើយក align to artboard បានហើយកន្លែងកិច្ចការដែលយើងធ្វើការហើយយើងនឹងចុចលើពាក្យ horizontal align center វានឹងមកកដារបែបនេះនិង vertical align center ចា៎ឥឡូវ workspace របស់យើងគឺបានមកដល់កន្លែងហើយ rectangle របស់យើងបានមកដល់ artboard យើងវិញហើយបន្ទាប់មកទៀតយើងនឹងចាប់ដើមដាក់ពណ៌ទៅឲ្យវាអញ្ចឹងខ្ញុំនឹងដូចដែលខ្ញុំបានប្រាប់ពីមុនអញ្ចឹងគឺយើងនឹងប្រើប្រាស់ជាមួយនឹង color ទាំងអស់នេះអញ្ចឹងខ្ញុំនឹង copy color នេះទៅដោយយើង select ទៅលើវាពីព្រោះខ្ញុំដាក់វានៅក្នុង layer តែមួយ select លើ layer នឹងទៅហើយយើងចូល edit ហើយ copy បន្ទាប់មកខ្ញុំនឹងបង្កើត new layer មួយទៀតយើងឈរទៅកន្លែងនេះគឺ icon menu យើងបង្កើត create new layerដើម្បីងាយស្រួលឲ្យលោកអ្នកឃើញ artwork របស់ខ្ញុំកាន់តែធំខ្ញុំនឹងពង្រីកវាឲ្យធំជាងមុនដែលយើងចុចទៅលើសញ្ញាមួយនេះហើយយើងចុចទៅក្នុង panel option ហើយត្រង់កន្លែង show layer on កន្លែងកំណត់នេះកំណត់កន្លែងដែលយើងឲ្យឃើញ icon នេះនឹងខ្ញុំនឹងយកពាក្យ adder ហើយខ្ញុំយក50 pixelបន្ទាប់មកលោកអ្នកនឹងឃើញ icon នេះធំជាងមុនហើយចាំបន្ទាប់មកខ្ញុំបង្កើត new layer មិញហ្នឹងហើយខ្ញុំដាក់ឈ្មោះវាថា color reference អូខេបន្ទាប់មកខ្ញុំចុចទៅលើ edit ហើយ paste អូខេឥឡូវ color reference របស់ខ្ញុំបានហើយលោកអ្នកអាច download color reference នេះនៅក្នុង link description ខ្ញុំបាន upload template color palette មួយនេះនៅក្នុង media file លោកអ្នកអាច download យកមកមើលបានបើសិនជាមានលោកអ្នកចាំបាច់ត្រូវការវាចាអញ្ចឹង artwork យើងនឹងប្រើប្រាស់ជាមួយនឹង color
ចំនួន 7,000 នេះហើយខាងក្រោមនេះដូចជាខ្ញុំបានប្រាប់ពីមុនអញ្ចឹងគឺជាលេខកូដរបស់ color នេះបើសិនជាយើងជួយទៅលើ color មួយនេះហើយយើងជួយទៅលើ tab មួយនេះ fill នេះយើងនឹងឃើញនេះគឺជាលេខកូដនៃ color មួយហ្នឹងបើសិនជាយើងគ្រាន់តែវាយលេខកូដនឹងចូលទៅវានឹងបង្ហាញ color បែបហ្នឹងហើយអូខេអញ្ចឹងចំពោះ background sky នេះត្រង់នេះខ្ញុំដាក់ពាក្យវាថា background អូខេអញ្ចឹងចំពោះ background នេះខ្ញុំនឹងប្រើប្រាស់ជាមួយនឹង color ខ្ញុំគិតថាដូចជាយើងបានផ្លិចឲ្យមួយវាអត់មកពាក្យពីព្រោះខ្ញុំបានអូយើងអត់បាន copy អស់អូខេឥឡូវខ្ញុំលុបវាចោលសិនសំតោហើយខ្ញុំ copy វាម្ដងទៀតពីព្រោះខ្ញុំត្រូវការពាក្យនៅខាងលើទាំងអស់នេះដែរ edit copy edit paste in front អូខេហើយខ្ញុំទាញវាមកខាងក្រៅវិញយើងអាច lock សោបានពីព្រោះយើងអត់មានត្រូវការឲ្យវារំកិលអីទៀតអញ្ចឹងចំពោះ background sky នេះខ្ញុំប្រើនៅពណ៌មួយនេះអញ្ចឹងយើងអាចចូលទៅក្នុងយើង select ទៅលើ rectangle របស់យើងហើយយើងនឹងអាចចុចទៅលើលេខនេះហើយយើងវាយលេខកូដ sky ចូលតែម្ដងក៏បានគឺ27 12 សំតោះ27 12និង35ចាអញ្ចឹងវានឹងមក color ដូច color sky អញ្ចឹងចាឬក៏យើងអាចខ្ញុំបែកមកវិញ control z យើងអាចប្រើជាមួយនឹង tool មួយនេះគឺ eyedropper tool នៅពេលដែលយើង click ទៅលើ rectangle យើងហើយយើងប្រើជាមួយ tool eyedropper tool យើងគ្រាន់តែ click ទៅលើពណ៌ដែលយើងចង់ដាក់វានឹង copy auto ពណ៌ឡើងតែម្ដងគឺមានលក្ខណៈងាយស្រួលមែនតើចាអូខេអញ្ចឹងបន្ទាប់ពីយើងបាន sky ហើយឥឡូវយើងចាប់ផ្ដើមបង្កើតនៅ star គឺចំណុចទូទូ star នៅលើ sky ហ្នឹងអូខេអញ្ចឹងយើងនឹងបង្កើត star នេះខ្ញុំនឹងបង្កើត new layer មួយទៀតខ្ញុំចូលចិត្តធ្វើ artwork ដោយការបង្កើត new layer ដើម្បីឲ្យខ្ញុំមានលក្ខណៈងាយស្រួលប្រសិនបើខ្ញុំចង់យក artwork ជាលក្ខណៈ illustrator នេះចូលទៅក្នុង animate នៅក្នុងកម្មវិធី After Effects គឺវាមានលក្ខណៈ square layer ហើយបើសិនជាយើងធ្វើ artwork របស់យើងនៅក្នុងតែ layer 1នៅក្នុងបែបនេះនៅពេលដែលយើងយកទៅក្នុងកម្មវិធី After Effects វាប្រហែលជាមានការពិបាកយើងត្រូវបំលែងវាចេញមកជា layer ម្ដងទៀតពីព្រោះវាអត់ស្គាល់ទេបើសិនជានៅក្នុង layer តែមួយអញ្ចឹងខ្ញុំជួយចាត់បង្កើតនៅ layer ផ្សេងផ្សេងដាច់ពីគ្នាចាយើងបង្កើត new layer មួយទៀតហើយយើងនឹងចាប់ផ្ដើមបង្កើត sky យើងបង្កើតងាយៗដោយយើងចូលទៅក្នុង tool នេះទៅដែរប៉ុន្តែយើងចូលយក ellipse tool បន្ទាប់មកយើងចុច click ទៅលើវាទៅឲ្យសញ្ញាចំនួនរបស់ ellipse ថាយើងចង់បានទំហំប្រមាណណាខ្ញុំនឹងប្រើចំនួនតូចមែនតែនគឺ6និង6អូខេអញ្ចឹងយើងលោកអ្នកមើលមកគឺ star របស់យើងគឺមានទំហំតូចយើងមើលអត់ឃើញទេសារតែខ្ញុំមិញខ្ញុំបានដាក់ fill វាដូចគ្នាឥឡូវយើងដូរ fill វាទៅពណ៌សអូខេអញ្ចឹងលោកអ្នកនឹងឃើញហើយគឺមានទំហំតូចបែបនេះចាអញ្ចឹងយើងនឹងប្រើ ellipse tool មួយនេះដើម្បីបង្កើតជា star របស់យើងដែលយើងនឹងយកវាធ្វើជា brush របស់យើងចាអញ្ចឹងវិធីងាយៗគឺយើង click ទៅលើ ellipse នេះហើយយើងជួចទៅលើសញ្ញា icon brush មួយនេះបើសិនជាលោកអ្នកអត់ឃើញនៅ brush មួយនេះទេលោកអ្នកអាចចូលទៅក្នុង window ហើយជ្រើសរើសយកពាក្យ brush ជាមួយនឹង shortcut key F5 អូខេអញ្ចឹងនៅក្នុង brush tool របស់យើងពេលដែលយើង click ellipse ហើយយើងចូលទៅលើសញ្ញាមួយនេះគឺ new brush បន្ទាប់មកចំពោះ type brush របស់យើងយើងនឹងជ្រើសរើសយកពាក្យ scatter brush អូខេហើយជួយ OK បន្ទាប់មកយើងដាក់ឈ្មោះ brush ឲ្យយើងខ្ញុំនឹងដាក់ឈ្មោះ brush យើងថា star ហើយចំពោះ size នេះយើងនឹងជ្រើសរើសយកពាក្យ random
ហើយកន្លែងនេះគឺជាកន្លែងដែលកំណត់ចំនួនថាចង់ឲ្យវាតូចជាង original size ellipse នឹងប្រមាណអញ្ចឹងខ្ញុំចង់ឲ្យវាតូចជាងនេះខ្ញុំដាក់ 10% ហើយខ្ញុំអត់ចង់ឲ្យវាធំជាង ellipse នេះទៀតទេពីព្រោះវាមើលទៅដូចជាធំល្មមហើយហើយ spacing យើងក៏យក random scatter ក៏យក random ដែរហើយចំពោះគម្លាតទាំងពីរនេះគឺយើងត្រូវការគម្លាតច្រើនយើងយកចាប់ពី50មក1500សន្ទុះត្រង់នេះគឺ100និង1500ដូចគ្នាហើយយើងនឹងអត់លេងជាមួយ rotation ទេពីព្រោះ ellipse គឺមូលទោះបីជាយើង rotate ទៅណាក៏វានៅតែមូលដូចគ្នាដែរអូខេបន្ទាប់មកយើងយកពាក្យយើងคลิกទៅលើពាក្យ okay អញ្ចឹងយើងនឹងបាន brush មួយនេះគឺជា brush star សម្រាប់បង្កើតនៅ star របស់យើងហើយត្រង់ ellipse tool នេះយើងអាចលុបចោលបានហើយចាអញ្ចឹងយើងមាន brush របស់យើងហើយអញ្ចឹងត្រង់ layer 3ខ្ញុំដាក់ឈ្មោះវាថា starបន្ទាប់មកយើងคลิกទៅលើ brush របស់យើងហើយយើងคลิกទៅលើ tool pen brush អូខេហើយយើងវិធីងាយងាយគឺយើងគ្រាន់តែយក pen tool របស់យើងនេះហើយយើងយកវាមកផាត់ហើយคลิกទៅលើវាវានឹងចេញចំនួន star ellipse មិញដែលយើងបង្កើតហ្នឹងជាលក្ខណៈ random ទាំងចំទាំង size និង spaceโอเคចា៎អញ្ចឹងយើងបាន star របស់យើងហើយយើងជួយទៅលើ selection tool វិញបន្ទាប់មកយើងត្រូវលោកអ្នកបើសិនជាមើលទៅក្នុង layer នេះយើងនឹងឃើញវាមាន layer ជាច្រើនអញ្ចឹងយើងចាប់ដើមក្រុមវាដោយ select ទាំងអស់ហើយយើងជួយទៅលើ command ឬក៏ control G អញ្ចឹងវានឹងទៅជាក្រុមមួយហើយចាអញ្ចឹងវាមើលទៅ star នេះមិនទាន់ស្អាតទេប៉ុន្តែនៅពេលដែលលោកអ្នកคลิกទៅលើពាក្យក្រុមនេះហើយលោកអ្នកចូលទៅលើកន្លែង opacity คลิกទៅលើពាក្យវាទៅហើយត្រង់កន្លែង blending mode នេះយើងបដូរទៅ overlay ចាអញ្ចឹងយើងនឹងបាន star យើងវា overlay ទៅនឹង background យើងបន្ទាប់មកយើងคลิกទៅលើក្រុមនេះហើយយើង comment ឬក៏ control C copy ចាហើយយើង comment ឬក៏ control F បានថា copy វាឡើងទៅលើចាគឺបានថា paste in front comment F ចាអញ្ចឹងបន្ទាប់មកវានឹងបានភ្លឺជាងមុនបន្តិចចាអញ្ចឹងបន្ទាប់មកទៀតយើង copy ម្ដងទៀត comment C comment Fcopy ឡើងទៅលើហើយ copy ម្ដងទៀត command C command F ចំនួន4ដងចាអញ្ចឹងយើងនឹងមើលទៅមានលក្ខណៈប្លែកហើយអញ្ចឹងត្រង់ក្របខាងលើនេះយើងបដូរ blending mode វាទៅ soft line អូខេអញ្ចឹង star របស់យើងនឹងចេញទៅជាពណ៌បែបនេះសូមមើលពីភាពខុសគ្នាបើយើង copy តែ3គឺឃើញពណ៌បែបនេះតែ2ឃើញពណ៌បែបនេះតែមួយនឹងឃើញពណ៌បែបនេះអត់សូវស្អាតអញ្ចឹងពីរថែមមួយទៀតនិងមួយទៀតអូខេ blending mode ពី star ទី1មកដល់ star ទី3គឺ blending mode វា overlay និង star ចុងក្រោយគេខាងលើគឺ blending mode វាគឺអូសំតោគឺ blending mode វាគឺ soft line អូខេអញ្ចឹងបន្ទាប់មកគឺយើងនឹងបង្កើតគឺបង្កើតនៅភ្នំអញ្ចឹងកន្លែង background នេះយើងអាច lock វាបានហើយ star ក៏យើងអាច lock វាបានដែរព្រោះយើងខ្លាចយើង select ចំវាហើយយើងនឹងបង្កើត new layer មួយទៀតខ្ញុំដាក់ឈ្មោះវាថា here 1 អូខេអញ្ចឹងយើងនឹងបង្កើតងាយៗដែលយើងចុចទៅលើpen tool របស់យើងចាហើយយើងចាប់ដើមគូសវាជួយទៅលើ click បែបនេះហើយមកដល់កណ្ដាលហើយបន្ទាប់មកយើងទាញវាឲ្យលក្ខជាលក្ខណៈជាភ្នំបែបនេះចាហើយមកដល់ត្រឹមនេះវិញហើយយើងអាចចុច shift ដើម្បីឲ្យវាត្រង់ចាហើយចុចបិទនេះវា
โอเคយើងក៏អាចកែសម្រួលភ្នំរបស់យើងបន្តែទៀតបន្ថែមទៀតជាមួយនឹង direct selection ដែលយើងคลิกទៅលើនេះคลิกទៅលើវាទៅហើយយើងអាចចាប់ track ទាញវាបានបន្ទាប់មកត្រង់ heel នេះយើងឃើញទៅវាអត់មាន feel ទេអញ្ចឹងយើងនឹងបង្កើត feel វាយើងយកអាច drop tool ហើយនេះគឺជា color heel ទី1 select ទៅលើវាអូខេវាមើលទៅដូចជាខ្ពស់ពេកហើយអញ្ចឹងខ្ញុំ select ទៅលើ heel ហ្នឹងហើយខ្ញុំនឹងកែសម្រួលវាជាមួយនឹង direct selection toolអូខេអញ្ចឹងបន្ទាប់ពីយើងបាន heel ទី1ហើយយើងនឹងគូសនៅ heel ទី2យើងខ្ញុំនឹងបង្កើត new layer មួយទៀតខ្ញុំដាក់ថា heel 2ហើយ heel 2នេះយើងនឹងប្រើជាមួយនឹង pen tool ដែរហើយយើងគូសទៅតាមលក្ខណៈមើលទៅឲ្យវាដូចជាភ្នំតាមតែជាមើលมันចាំបាច់ថា perfect ស្អាតពេកទេចាហើយបិទវាចេញបន្ទាប់មកចំពោះ heel 2នេះខ្ញុំនឹងប្រើប្រាស់ជាមួយពណ៌បែបនេះស្រដៀងខ្មៅប៉ុន្តែមិនមែនខ្មៅពិតទេចាអញ្ចឹងវានឹងមើលទៅលក្ខណៈចេញជាបែបនេះហើយយើងនឹងបង្កើត new layer មួយទៀតខ្ញុំដាក់វាថាដាក់ឈ្មោះវាថា heel 3ក្នុងទី3ហើយយើងទាញ layer វានៅពីក្រោម heel 2ហើយខ្ញុំនឹងចាប់តាមយក pen tool យកមកគូសតដែរឲ្យវាមើលទៅលក្ខណៈជាភ្នំលក្ខណៈរញ៉េរញ៉ៃបែបហ្នឹងអូខេហើយចំពោះ heel 3នេះយើងនឹងប្រើប្រាស់ជាមួយពណ៌មួយនេះយើងយក eye drop tool មកដាក់នៅត្រង់នេះអូខេអឺបន្ទាប់មកយើងចាប់ផ្ដើមមើលថាវាស្អាតដែរទេលោកអ្នកអាចកែសម្រួលវាបន្ថែមទៀតជាមួយនឹង direct selection tool ចាហើយយើងคลิกទៅលើចំណុចហ្នឹងទៅ point ហ្នឹងហើយយើងចាប់ទាញកែនៅចំណុចណាដែលយើងមើលទៅមិនសូវពេញចិត្តបើយើងចង់លុបអីយើងអាចចុចកន្លែង delete នេះហើយយើងកន្លែង pen tool ហើយយកពាក្យ delete anchor point ហើយយើងអាច delete anchor point នឹងបានអញ្ចឹងបន្ទាប់ពីយើងបាន heel របស់យើងហើយឥឡូវយើងចាប់ផ្ដើមបង្កើតនៅ moon ខ្ញុំបង្កើត new layer មួយទៀតហើយទាញវាពីលើ heel 2ប៉ុន្តែនៅពីក្រោម heel 1ហើយខ្ញុំដាក់ឈ្មោះ layer ថា moon ចា៎អញ្ចឹង moon យើងបង្កើតងាយជាមួយ ellipse tool ហើយយើងចុចឲ្យចំកណ្ដាលនេះហើយយើងចាប់ទាញហើយយើងចុចSave command ឬក៏ save control ហើយយើងចាប់ទាញ moon របស់យើងចាយើងនឹងបាន moon ហើយបន្ទាប់មកយើងคลิกទៅលើ moon ហ្នឹងយើង align វាទៅ artboard យើង horizontal និង vertical ចាហើយបន្ទាប់មកកែសម្រួលវាឲ្យចុះក្រោមបន្តិច move វាចុះក្រោមបន្តិចហើយចំពោះ moon នេះយើងនឹងប្រើប្រាស់ជាមួយនឹង color ពណ៌ដែលមានលេខកូដ FACACACB យើងយក eye drop tool មកហើយ click ទៅលើ color មួយនេះចា៎អញ្ចឹងយើងបាន moon របស់យើងហើយយើងអាចទាញវាចុះក្រោមតិចទៀត move វាចុះក្រោមតិចទៀតអូខេអញ្ចឹងយើងបាន moon របស់យើងទី1ហើយអញ្ចឹងយើង select ទៅលើវាហើយ click ទៅលើវាហើយយើងចូលទៅក្នុង object
ហើយយើងនឹង offset part របស់វាយើងចូលទៅក្នុង part ហើយ offset part អញ្ចឹងយើងនឹង preview វាមើលសិនអញ្ចឹងយើងនឹង offset part វាចំនួន50 pixel អូច្រើនពេកហើយសុំទោស30 pixel យើង preview ទៅតាចាអញ្ចឹងវានឹង offset part វានឹង copy ellipse មួយទៀតដែលវាមានប្រវែងគម្លាតគ្នាចំនួន30 pixel អញ្ចឹងខ្ញុំចុច OK យើងនឹងបាន ellipse មួយទៀតហើយដែលនេះគឺជា ellipse ធំហើយខាងក្នុងនេះជា ellipse តូចអញ្ចឹងយើងឈរទៅលើ ellipse ខាងក្រោមនេះហើយយើង offset part វាមួយទៀតចាយក30 pixel ដូចគ្នាហើយចុច OK អញ្ចឹងយើងនឹងបាន ellipse ចំនួន3រង្វង់ចំនួន3អញ្ចឹងរង្វង់ដែលនៅខាងក្រោយគេហើយទំហំធំជាងគេនេះយើងនឹងកែ opacity វាចំនួន 20% 20% ហើយទី2យើងនឹងកែចំនួន 50% ចាអញ្ចឹងយើងនឹងបាន moon ដែលវាមានពន្លឺលក្ខណៈប្រដេញគ្នាបែបនេះចាអញ្ចឹងបន្ទាប់ពីយើងបាន moon ហើយឥឡូវយើងអាចចាក់សោវាបានដើម្បីកុំឲ្យយើងច្រឡំ select ទៅលើវាអូខេអញ្ចឹងយើងបង្កើត new layer មួយទៀតយើងនឹងបង្កើតនៅពន្លឺ highlight ដែលចេញពីខាងក្រោមបែបនេះចាអញ្ចឹងងាយៗខ្ញុំនឹងដាក់ឈ្មោះវាថា highlightអូខេហើយបន្តមកយើងទាញ layer ហ្នឹងនៅពីក្រោម moon អូខេចាដល់នេះចំពោះ highlight នេះយើងនឹងប្រើប្រាស់ជាមួយនឹង ellipse tool ដែលយើងនឹងគូសវាជាលក្ខណៈបែបនេះហើយខ្ញុំអាចជួច space move វាចាអូខេហើយបន្តមកយើងអាច move វាមកទីតាំងក្រៅបន្តិចសិនទៅដើម្បីយើងងាយមើលហើយចំពោះ ellipse tool ដែលយើងនឹងប្រើប្រាស់ធ្វើជាពន្លឺនេះយើងនឹងដាក់ជាមួយនឹង effect outer glow យើងចុចទៅហើយយើងនឹងប្រើប្រាស់ជាមួយនឹងouter glow ពណ៌ស្វាយចា៎បើយើង preview ទៅចា៎អញ្ចឹងនឹងឃើញមានពន្លឺចេញពីellipse ហ្នឹងពេលនេះ preview ចាវានឹងឃើញពន្លឺចេញបែបនេះហើយយើងជួច OK តបមកលោកអ្នកមានឃើញពន្លឺដែលចេញពី ellipse នេះជាមួយនឹង effect outer glow ចាហើយបន្តមកយើង move ellipse នេះចុះមកខាងក្រោមវិញចាហើយយើងកែទំហំវាបន្តិចបន្ទាប់មកយើង move highlight នេះនៅខាងក្រោមបន្ទាប់មកយើង move highlight នេះនៅចុះទៅខាងក្រោម heel 2និង heel 3វិញចាហើយយើងទាញវាវាជាកំណត់ទីតាំងវាឲ្យវាមើលទៅពលឺវាជះស្អាតចាអញ្ចឹងបើសិនជាយើងបិទ highlight អត់ឃើញអាពណ៌ពលឺពណ៌ស្វាយនឹងទៀតទេបើយើងបើកវិញយើងនឹងឃើញគឺពលឺពណ៌ស្វាយនេះអញ្ចឹងពលឺហ្នឹងគឺយើងប្រើជាមួយនឹង effect outer glow ចាអញ្ចឹងបន្តមកទៀតយើងបង្កើតពលឺមួយទៀតចាអញ្ចឹងបន្តមកយើងនឹងបង្កើតhighlight មួយទៀតដែលយើងចូលទៅក្នុង layer highlight ដែរហ្នឹងហើយយើងអាចយកយើងអាចបង្កើតជាមួយនឹង ellipse tool ដូចមុនក៏បានឬក៏ខ្ញុំប្រើជាមួយនឹង pen tool ហើយយើងគូសវាមកពីខាងក្រោមភ្នំបែបនេះចាយើងអាចចូល selection tool ហើយកែបន្តិចអូបស okay អញ្ចឹងយើងបាន highlight មួយទៀត
ដែល highlight នេះខ្ញុំនឹងប្រើប្រាស់ជាមួយនឹងពណ៌ដូចមូននឹងដែរចាហើយយើងនឹងប្រើប្រាស់ជាមួយនឹងចាសំទោសផាតនេះគឺ highlight one ឥឡូវខ្ញុំដាក់ឈ្មោះវាដើម្បីកុំឲ្យច្រឡំចាហើយយើងមូវវាបាត់ផ្នែកនេះសិនយើងមូវ highlight one ចុះមកខាងក្រោមដើម្បីកុំឲ្យឃើញ feel វាយើងចង់បានតែ effect blur ទេអូខេហើយចំពោះផាត2នេះhighlight 2អញ្ចឹង highlight 1វិញចាបលឺស្វាយនេះយើងប្រើប្រាស់ជាមួយនឹង effect afterglow អញ្ចឹងចំពោះ highlight 2នេះយើងអាចប្រើប្រាស់ជាមួយនឹង effect afterglow ដដែលក៏បានប៉ុន្តែត្រង់នេះខ្ញុំនឹងប្រើប្រាស់ជាមួយនឹង effect មួយទៀតដែលយើងអាចធ្វើបានដូចគ្នាជាលក្ខណៈពន្លឺដូចគ្នាគឺ effect gaussian blur ឬក៏ blur អូខេឬក៏អញ្ចឹងចំពោះ blur មួយនេះខ្ញុំនឹងអូយើងសំទោសខ្ញុំ click select អញ្ចឹងយើង select នៅ highlight tool របស់យើងហើយខ្ញុំនឹងប្រើប្រាស់ជាមួយនឹង effect gaussian blur វិញជួយទៅលើ preview យើងនឹងបាន blur បែបនេះបើយើង blur ខ្លាំងវានឹងឃើញស្នាមលក្ខណៈជ្រុងជ្រុងអញ្ចឹងយើង blurល្មមសម្រាប់យើងឃើញបានហើយខ្ញុំនឹងប្រើប្រាស់ blur ចំនួន30 pixels អូខេអញ្ចឹងយើងនឹងបានពន្លឺលក្ខណៈ highlight បែបនេះអញ្ចឹងយើងអាចទាញវាចុះមកខាងក្រោមអូខេហើយយើងប្រើ direct selection tool យកមកទាញពន្លឺហ្នឹងជាអាចបន្ថែមនៅចំណុចណាដែលយើងចង់ទាញវា adjust ពន្លឺនឹងបន្ថែមទៀតអូខេចាចាអញ្ចឹងយើងនឹងបានពន្លឺចាស់ពីក្រោយភ្នំដែលពន្លឺទី1គឺយើងប្រើជាមួយនឹង effect gaussian blur និងពន្លឺចាស់សំទោសដែលពន្លឺទី2យើងប្រើជាមួយនឹង effect gaussian blur ដែលវា blur ទៅលើ object ហ្នឹងហើយពណ៌របស់វាគឺយើងប្រើប្រាស់នៅពណ៌ដូច moon អញ្ចឹងហើយចំពោះ highlight ទី1វិញយើងប្រើប្រាស់ជាមួយនឹង effect afterglow ដែលជាមួយនឹង glow ហ្នឹងគឺដែល glow ហ្នឹងគឺពណ៌ស្វាយបែបនេះចា៎អូខេឥឡូវយើងដូចជាបានចិត្តរួចរាល់ហើយចំពោះ artwork របស់យើងយើងនៅខ្វះមួយគឺខ្លាឃ្មុំដែលនៅកណ្ដាលភ្នំរបស់យើងបែបនេះអូខេអញ្ចឹងចំពោះខ្លាឃ្មុំនេះគឺខ្ញុំរករូបមកពីអ៊ីនធឺណិតតែខ្ញុំប្រាប់ប្រាខ្ញុំថែបនៅពាក្យ bear outline ទៅខ្ញុំរកឃើញបាននៅរូបបែបនេះហើយខ្ញុំក៏ save វាមកបន្ទាប់មកខ្ញុំដាក់វា name វាជា jpeg អញ្ចឹងយើងនឹងនាំយករូបភាពនេះចូលទៅក្នុង artwork របស់យើងអញ្ចឹងយើងអាចបង្កើត new layer មួយទៀតខ្ញុំដាក់ឈ្មោះវាថា bear អូខេអញ្ចឹងបន្ទាប់មកយើង select ទៅលើ layer ហ្នឹងយើងចូលទៅក្នុង file ហើយ place បន្ទាប់មកយើង place ទៅលើរូបភាពដែលយើងបាន download ហ្នឹងត្រង់កន្លែង option នេះយើងត្រូវដោះ tick ទាំងអស់យើងអត់យក tick link ទេយើងចង់នាំចូលវា direct តែម្ដងអញ្ចឹងបន្ទាប់មកយើងចុចទៅលើពាក្យ place ហើយយើង place វានៅកន្លែងនេះវាមកជា file image រូបភាពអញ្ចឹងយើងចង់បំលែង file image នេះទៅជា file vector អ
ដើម្បីងាយស្រួលសម្រាប់យើងមិនចាំបាច់គូសឡើងវិញម្ដងទៀតអញ្ចឹងយើងคลิกទៅលើ image នេះហើយយើងคลิกទៅលើពាក្យ image dress ចា៎តបមកវានឹង dress ឲ្យយើងនៅចំរូបខ្លាខ្ញុំនេះហើយបន្ទាប់មកយើងคลิกទៅលើពាក្យ expand ចា៎អញ្ចឹងវានឹង expand រូបនេះទៅជា vector ចំនួន3ដែលនេះគឺជា fill របស់ខ្លាខ្ញុំនឹងនេះជា outline ហើយនេះគឺជាការបំបែករវាង outline និង fill អញ្ចឹងខ្ញុំត្រូវការតែ fill និងoutline តិចខ្ញុំអាចលុបឲ្យខាងក្រោមចោលបានដល់យើងទាញហើយទៅចូលកន្លែងសញ្ញាធំសម្រាប់នេះអញ្ចឹង fill ក៏ខ្ញុំគិតថាមិនត្រូវការដែរខ្ញុំអាចបិទផ្នែកបានហើយខ្ញុំคลิกទៅលើសំទោស outline ក៏ខ្ញុំមិនត្រូវការដែរខ្ញុំអាចបិទផ្នែកបានហើយចំពោះ fill នេះខ្ញុំคลิกហើយខ្ញុំដូរពណ៌វាទៅពណ៌ខ្មៅអូខេឥឡូវយើងបាន mail មួយហាខ្លាក់ខ្ញុំហើយហើយយើងคลิกវាហើយយើងចុច save command ឬក៏យើង saveCommand ឬក៏ Control ហើយយើងប្រុង Scale វាឲ្យតូចនិងកែទីតាំងវាមកចំកណ្ដាលអាចតូចជាងនឹងយ៉ាកែចា៎អញ្ចឹង artwork របស់យើងគឺចប់សពគ្រប់រួចរាល់ហើយដែលយើងប្រើប្រាស់ជាមួយនឹងវិធីងាយៗនៅក្នុងកម្មវិធី Illustrator អរគុណច្រើនសម្រាប់ការទស្សនា Channel នេះសេជួបគ្នានៅវីដេអូក្រោយសូមសំណាងល្អបាយបាយ